រឿងរ៉ាវរបស់ក្រុមអាល់តរីសរៀលម៉ាឌ្រីតតាក់ទងទៅនឹងកីឡាករ Rodri ស្ថិតនៅក្នុងព័ត៌មានដែលត្រូវបានអ្នកគាំទ្ររបស់អាល់តរីសនៅតែចង់តាមដានថាតើ Rodri អាចនឹងដើរចេញពីអាល់តរីសរៀលម៉ាឌ្រីតទៅមួយក្លឹបផ្សេងឬក៏យ៉ាងណាកត្តានឹងហើយបានធ្វើឲ្យជាមានពពកព័ត៌មានចាំបារាមនឹងចាប់ផ្ដើមផ្សារភ្ជាប់ជាមួយនឹង Real ហើយហើយនៅក្នុងនោះក៏បានចុះផ្សាយថា Real កំពុងតែចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធវ័យក្មេងរបស់ក្លឹប Bayern Munich គឺកីឡាករ Michael Olise កីឡាករវ័យក្មេងរូបនេះត្រូវបានគេដាក់គោលដៅថាប្រសិនបើ Rodri ចាក់ចេញពី Real មែននោះ Olise គឺជាគោលដៅបន្ទាប់របស់លោក Xabi Alonso ដើម្បីយកមកជំនួសតំណែងបេក្ខភាព Rodri រឿងរ៉ាវលម្អិតយ៉ាងណាតោះតាមដានទស្សនាជាមួយនឹង Sport Plus ទាំងអស់គ្នា។ ក្រុមអាត្រិកសរៀលម៉ាឌ្រីតចាត់ទុក Michael Olise របស់ SC Bayern Munich គឺជាគោលដៅសម្រាប់ជំនួសតំណែង Rodrigo។ រៀលម៉ាឌ្រីតចាត់ទុកសារប្រយុទ្ធ Michael Olise របស់ក្រុម SC Bayern Munich គឺជាជំរើសជំនួស Rodrigo ដែលអាចនឹងចាក់ចេញពីកីឡដ្ឋាន Santiago Bernabeu។ បើយោងតាមសារព័ត៌មាន Defensa Central បានឲ្យដឹងថាក្លឹបយក្សរបស់អេស្ប៉ាញកំពុងតែត្រៀមខ្លួននៅក្នុងករណីដែល Rodrigo ចាក់ចេញនោះ Michael Olise នឹងជាកីឡាករម្នាក់នៅក្នុងចំណោមកីឡាករផ្សេងទៀតដើម្បីមកបំពេញចន្លោះប្រហោងមួយនេះបើទោះបីជា Real Madrid ចាប់អារម្មណ៍ក៏ដោយក៏ក្លឹបយក្ស Bayern Munich មិនមានគម្រោងនៅក្នុងការលក់កីឡាករបារាំងរូបនេះទេដោយសារតែ Olise គឺជាកីឡាករដ៏សំខាន់ម្នាក់នៅក្នុងក្រុមនាពេលបច្ចុប្បន្នតារាវ័យក្មេងរូបនេះកំពុងតែធ្វើបានល្អខ្លាំងនារដូវកាលនេះដោយរកគ្រាប់បាល់បាន9គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានចំនួន10លើកក្នុងចំណោមការប្រកួត18ប្រកួតដែលធ្វើឲ្យរូបគេក្លាយទៅជាខ្សែប្រយុទ្ធដែលលេចធ្លោម្នាក់របស់ក្រុមដែលស្ថិតនៅក្នុងក្របខ័ណ្ឌ Bundesliga មួយនេះបើទោះបីជា Bayern Munich មិនមានបំណងនៅក្នុងការលក់រូបគេយ៉ាងណាក៏ដោយក៏ Real Madrid នៅតែបន្តតាមដានស្ថានភាពរបស់គេយ៉ាងដិតដល់ប្រសិនបើជា Rodrigo ចាក់ចេញហើយ Olise នៅតែបង្ហាញខ្លួនបានល្អនោះនោះកីឡាករបារាំងរូបនេះនឹងស្ថិតនៅក្នុងរ៉ាដារបស់ក្រុមអាត្រិកស Real Madrid។ ល្អនេះហើយបាទដែលធ្វើឲ្យ Bayern Munich មិនមានបំណងចង់លក់កីឡាករវ័យក្មេងរូបនេះទេពីព្រោះរៀលក៏ឃើញល្អរឿងអី Bayern គេមិនចង់ថែរក្សាទុកនោះ Bayern អាចលក់បានប្រសិនជា Bayern គាត់គិតថាគាត់មានអ្នកណាល្អជាង Michael Olise ក៏ប៉ុន្តែប្រហែលជាមិនមានអ្នកណាល្អជាងកីឡាករវ័យក្មេងរូបនេះទេអញ្ចឹងទោះបីជារៀលចាប់អារម្មណ៍តែ Bayern ហាក់បីដូចជាគ្មានបំណងតែចង់លក់ Michael Olise ចេញទេបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្លីខ្លឹមច្បាស់លាស់កុំភ្លេចតាមដានទស្សនាជាមួយ Sport Plus។